បាទលោកនាយជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទួលប្រញ្ញុបាទសូមជូនព័ត៌មានកីឡាអន្តរជាតិមួយគឺតកតងទៅនឹងព្រឹត្តិការណ៍ Asian Game គឺនៅពេលនេះបានដំណើរការប្រកួតអរិយៈពេល6ថ្ងៃមកហើយហើយនៅពេលនេះដែរគឺអត្តពលិកនៃប្រទេសចិនគឺកំពុងតែនាំមុខនៃបណ្ដាប្រទេសក្នុងចំណោម26ដែលឈ្នះមេដាយដែលចិនបានប្រមូលយកមេដាយចំនួន118គ្រឿងច្រើនជាងគេក្រុមអត្តពលិកនៃសាធារណរដ្ឋប្រជាមានិតចិនបានដណ្ដើមយកមេដាយសរុបកើនដល់ចំនួន118គ្រឿងច្រើនជាងគេដាច់ក្នុងចំណោម26ប្រទេសដែលឈ្នះមេដាយនៅក្នុងព្រឹត្តិការណ៍កីឡាអាស៊ី Asian Game 2018ដែលមានឥណ្ឌូនេស៊ីធ្វើជាម្ចាស់ផ្ទះអត្តពលិកចិនគឺបានឈ្នះមេដាយមាសចំនួន57គ្រឿងប្រាក់40គ្រឿងនិងមេដាយសំរឹទ្ធ21គ្រឿងសរុប118គ្រឿងក្នុងរយៈពេល6ថ្ងៃមកនេះគិតចាប់តាំងពីថ្ងៃចាប់ផ្ដើមប្រកួត Asian Games 2018នៅទីក្រុងសាការតានិងទីក្រុងផាឡាំបាងប្រទេសឥណ្ឌូនេស៊ីទន្ទឹមគ្នានោះដែរអត្តពលិកនៃប្រទេសម្ចាស់ផ្ទះឥណ្ឌូនេស៊ីទើបតែដណ្ដើមបានមេដាយចំនួន25គ្រឿងនៅឡើយឈរនៅលេខរៀងទី5បណ្ដោះអាសន្នគ្រាដែលអត្តពលិកជប៉ុនឈរនៅលេខ2លេខ3កូរ៉េខាងត្បូងនិងអ៊ីរ៉ង់កំពុងឈរនៅលេខ4គិតត្រឹមថ្ងៃសុក្រទី24ខែសីហាឆ្នាំ2018នេះគណៈដែលកម្ពុជាគឺពុំទាន់ឈ្នះបានមេដាយណាមួយនៅឡើយនោះទេបាទសម្រាប់ឯព្រឹត្តិការណ៍ Asian Game ឆ្នាំ2018នៅប្រទេសឥណ្ឌូនេស៊ីគឺនឹងដំណើរការប្រកួតរហូតដល់ថ្ងៃទី2ខែកញ្ញាខាងមុខគណៈដែល40ប្រភេទកីឡាបានដាក់ឲ្យប្រកួតនៅក្នុងឱកាសនេះគណៈដែលកម្ពុជាគឺពុំទាន់ឈ្នះមេដាយណាមួយនៅឡើយនោះទេដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Sepphoom Technology